ស្ត្រីមានសំណាងម្នាក់បានឈ្នះរង្វាន់ពីគូជុល 10,000 ដុល្លារតែសំណាងមានឈ្នះរង្វាន់សំទោសតែសំណាងមានឈ្នះបាន 10,000 ដុល្លារពីលេខសំណាងគូជុលភារយាជាងម៉ូតូម្នាក់មានអារម្មណ៍ស្រឡាំងកាំងនៅពេលដែលបញ្ចូលលេខសំណាងប្រមៃខ្ទង់ទៅក្នុង ចិញ្ចសាថាឈ្នះរង្វាន់ 10,000 ដុល្លារពីកម្ពុជាហេតុការសំណាងដ៏អស្ចារ្យនេះបានកាត់ឡើងនៅឃុំក្រញូងស្រុកកំចាយមាសខេត្តព្រៃវែងអ្នកឈ្នះរង្វាន់លេខសំណាងគោជុលអ្នកស្រីសោមសុម៉ាលីអាយុ 25 ឆ្នាំមុខរបរអ្នកលក់គ្រឿងសម្អាងតាមអនឡាញបានបញ្ជាក់ថានៅថ្ងៃដែលអ្នកស្រីឈ្នះលេខសំណាងនោះ គឺអ្នកស្រីសឹងតែនឹកស្មានមិនដល់ដំបងអ្នកស្រីពិសាគោជុលកំពុងលឿងមួយកំពុងហើយបានឈ្នះគោជុលមួយកំពុងនៅក្រវ៉ាល់កំពុងក៏រសាទុកដើម្បីបដោយយកកំពុងមួយទៀតសម្រាប់ដើម្បីបដោយយកមួយកំពុងទៀតរៀងល្ងាចបន្តិចអ្នកស្រីក៏បានយកក្រវ៉ាល់កំពុងនោះ ទៅដូចជាមួយអ្នកលោកនៅក្បែរផ្ទះពេលដែលគាត់គោះមកមិនបានត្រូវរង្វាន់អ្វីទេបានត្រឹមតែអរគុណលេខ8ខ្ទង់ហើយអ្នកស្រីក៏បានបញ្ចូលលេខសំណាងនោះនៅក្នុងកម្មវិធីវេបសាយអ្នកស្រីបន្តថារត់ដងមិនមានសារបញ្ជាក់អ្វីទេតែលើកនេះ ពេលដែលលោកស្រីដាក់លេខ8សំទោសដាក់លេខបញ្ចូលហើយស្រាប់តែមានសារបញ្ជាក់ថាត្រូវលេខសំណាងសប្តាហ៍ទី3អ្នកស្រីមិនអស់ចិត្តក៏ហៅប្តីអ្នកស្រីមកជួយពិនិត្យនិងផ្ទៀងជាមួយលេខក្នុង Facebook ផ្លូវការរបស់គោជួសស្រាប់តែឃើញលេខដូចមែនក៏ស្រែកហៅអរពេញផ្ទះអ្នកស្រីវិញ ទឹកភ្នែកស្រក់មកដោយមិនដឹងខ្លួនលោកស្រីថាទាំងទឹកភ្នែកថាស្ថានភាពកូវីដកំពុងតែលំបាករកលុយមិនសូវបានទាំងស្វាមីនិងអ្នកស្រីផងនិយាយទៅគឺលំបាកមិនថាអ្នកស្រីនឹងក្រុមគ្រួសារផ្សេងទៀតពេលនេះបានត្រូវលេខសំណាងប្រាំបីសំទោសត្រូវលេខសំណាង 10,000 ដុល្លារអាចជួយគ្រួសារអ្នកស្រីឲ្យមានជីវភាពធូរធារមួយកម្រិតធំនិងអាចពង្រីកមុខរបរប្តីបន្ថែមទៀតក៏អាចបន្ថែមទុនទៅលើការលក់អនឡាញរបស់អ្នកស្រីដែរគួររំលឹកថាសូមអ្នកពិសាគោជុលទាំងអស់កុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងដើម្បីឈ្នះរង្វាន់ហើយ ថ្មីនេះក្រុមហ៊ុនគោជុលបានរកឃើញអ្នកឈ្នះរង្វាន់ទី1ហើយថ្មីបាទក្រុមហ៊ុនគោជុលមិនបានផ្សាយផ្ទាល់សំទោសផ្សាយបន្តដោយសារបញ្ហាជំងឺកូវីដក៏ពិតមែនតែលេខសំណាងឈ្នះ10,000 ដុល្លារពីរង្វាន់ទៀតដែលនៅចាំលោកអ្នកដូចនេះអ្នកឈ្នះរង្វាន់បន្តទៀតអាចជារូបអ្នក ហើយអ្នកលក់ដែលទទួលផ្ដល់ក្រវិលកំពុងលេខ2ខ្ទង់និង4ខ្ទង់ក្រុមហ៊ុននឹងផ្ដល់ថវិកាបន្ថែម500រៀលសម្រាប់ខ្ទង់លេខ2និង200រៀលសម្រាប់ខ្ទង់លេខ4និងខ្ទង់លេខ1ក្រវិលកំពុងពិសាគោជុលបានទាំងថែមពុលបានទាំងរង្វាន់ នឹងអាចឲ្យក្តីស្រមៃរបស់អ្នកខ្លាចជាការពិតបានកាន់តែឆាប់រហ័ស
បាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបាទគឺតាកតងជាមួយអ្នកស្រីបាទម្នាក់ដែលគាត់ជាអ្នកលក់ផលិតផលតាមអនឡាញបាទនៅខេត្តព្រៃវែងបាទឈ្នះរង្វាន់បាទលេខ 8 ខ្ទង់ពុយគុកលេខសំណាងគូជលផងដែរបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នែលរបស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក
ីទៅផងបាទសូមអរគុណនិងសូមជម្រាបលា